ណានាងសុភាអូអើយនេះអូអើយសាកមកណាខ្ញុំមិនបណ្ដោយឲ្យអ្នកស្រីមកធ្វើបាបខ្ញុំណាទីនោះទេក៏ព្រោះតែខ្ញុំណាមិនមែនជាអ្នកខុសខ្ញុំមករស់នៅទីនេះខ្ញុំបំពេញតែតួនាទីរបស់ខ្ញុំនោះទេណាមិនមែននោះទេណាគឺបងណាព្យាយាមស្និទ្ធស្នាលនឹងវាក៏ព្រោះតែបងណាស្រឡាញ់នាងសុភានេះរាជនានេះអូនណាគិតស្អីហ្នឹងខ្ញុំគឺជាមនុស្សល្អប៉ុន្តែកុំយកសាំងមកចាក់ភ្លើងដែលកំពុងតែឆេះវានឹងឆេះថែមនាងសុភានេះឯងណាកំពុងតែបញ្ចេញពឹសមកហើយមែនទេមនុស្សខ្ញុំគ្មានពឹសទេប៉ុន្តែអ្នកស្រីគឺជាអ្នកបង្រៀនខ្ញុំឲ្យមានពឹសពុករបស់នាងគាត់បានដឹងការពិតអស់ហើយយ៉ាងម៉េចអ្នកនាងបានធូរចិត្តខ្លះដែរទេហ្នឹងចាគឺខ្ញុំបានធូរច្រើនហើយណាលោកប្រុសល្អណាអូខ្ញុំសូមលើកទូរស័ព្ទបន្តិចហើយណាហ្ឡូហាថាម៉េចហ្នឹងអឺអឺម៉េចទេអឺម៉េចទេខ្ញុំទៅដល់ហើយហើយលោកប្រុសវិជានេះតាលោកប្រុសមានបញ្ហាអ្វីមែនទេគេខមកប្រាប់ខ្ញុំនៅក្រុមហ៊ុនណាមានបញ្ហាត្រូវដោះស្រាយជាបន្ទាន់អញ្ចឹងខ្ញុំទៅសិនហើយណាចាលោកប្រុសលោកប្រុសទៅចាអញ្ចឹងមិនហើយហ្នឹងហិចហៅជាមួយនឹងប្តីរបស់យើងណាអស់ចិត្តហើយមែនទេទើបនាងណាត្រឡប់មកវិញបែបនេះអ្នកស្រីអ្នកស្រីនិយាយអ្វីហ្នឹងខ្ញុំទៅលេងពុករបស់ខ្ញុំខ្ញុំមិនបានទៅធ្វើអីជាមួយនឹងលោកប្រុសវិជានោះទេនាងទៅលេងពុកក៏ជាឱកាសរបស់នាងដែលនាងបាននៅចិត្តបងវិជាហើយនាងក៏បានប្រើមាយាតាក់ប្រុសដើម្បីតាក់ប្តីរបស់យើងអញ្ចឹងមិននាងគិតថាយើងមិនដឹងពីល្បិចរបស់នាងអញ្ចឹងមែនទេមិនក៏អ្នកស្រីចូលចិត្តគិតខ្ញុំក្នុងផ្លូវអាក្រក់បែបនេះប៉ុន្តែការគិតរបស់មនុស្សម្នាក់ម្នាក់គឺខុសគ្នាខ្ញុំមិនអាចហាមឃាត់ការគិតរបស់អ្នកស្រីបានឡើយអ្នកស្រីចង់គិតថាខ្ញុំជាមនុស្សបែបណាអ្នកស្រីក៏គិតចង់ខ្ញុំមិនអាចហាមឃាត់ការគិតរបស់អ្នកស្រីបាននោះទេណេះនាងសុភានាងឯងកំពុងតែឌឺឲ្យយើងហើយមែនទេហ្នឹងខ្ញុំមិនបានឌឺនោះទេគ្រាន់តែខ្ញុំណានិយាយការពិតតែប៉ុណ្ណោះថាមនុស្សដូចជាអ្នកស្រីនេះគឺមិនចេះស្ដាប់ហេតុផលនោះទេមើលឃើញអ្នកផ្សេងក្នុងផ្លូវអាក្រក់រហូតចំណែកឯខ្លួនឯងគិតថាខ្លួនណាគឺជាមនុស្សត្រឹមត្រូវទោះបីជាគេបញ្យលហេតុផលយ៉ាងណាក៏ដោយក៏អ្នកស្រីមិនស្ដាប់ហេតុផលរបស់គេនោះទេណេះនាងសុភាអអីអអអអូយចុកខ្លាំងណាស់ហាឈាមអអីហោះអ្នកស្រីនាងសុភាវាចាញ់ឈាមហើយណានេះនេះធ្វើយ៉ាងម៉េចតើអឈាមអនេះនេះនេះយើងមិនដឹងនោះទេណាមិនដឹងទេអអីជួយខ្ញុំផងណាជួយខ្ញុំផងអូយចុកណាស់ជួយផងអស់ប៉ុន្មានហើយនេះខ្ញុំផ្លេចយកឯកសារទៅបន្ទាប់មកវិជាក៏បានដើរចូលទៅក្នុងផ្ទះវិញដើម្បីយកឯកសារដែលខ្លួនផ្លេចអត់អ្នកស្រីនេះនេះនេះតាគិតចឹងមិនណឹងនៅពេលនេះនាងសុភានាងធ្លាក់ឈាមច្រើនណាស់ណាអ្នកស្រីសង្ស័យតែប៉ះពាល់ដល់កូនរបស់នាងហើយមកទៅនោះនេះនេះគិតធ្វើយ៉ាងម៉េចអញ្ចឹងមិនដឹងនោះទេណាឯងកុំមកសួរយើងសាមប៉ុន្មានហើយនៅមិននៅចេះផ្លេចឯកសារទៅកើតលោកប្រុសជួយខ្ញុំផងណាជួយផងលោកប្រុសហាសុភាសុភានេះនាងកើតអីហ្នឹងសុភាជួយផងណាលោកប្រុសលោកប្រុសជួយផងហាឈាមអសុភានាងទ្រាំបន្តិចទៅណាខ្ញុំយកនាងទៅមន្ទីរពេទ្យឥឡូវនេះបន្ទាប់មកលោកប្រុសវិជាក៏បាននាំសុភាទៅមន្ទីរពេទ្យទៅអីអើយព្រះអើយនេះនេះលោកប្រុសមកតន់អ្នកស្រីនៅពេលនេះគិតយ៉ាងម៉េចទៅនាងសុភានោះស្រាប់តែដួលចេញឈាមតិចប៉ះពាល់ដល់កូនរបស់នាងទៅអ្នកស្រីអញ្ចឹងមិនដឹងនោះទេអញហើយអ្នកស្រីមិនដឹងបានយ៉ាងម៉េចក្រែងអ្នកស្រីគឺជាអ្នករុញនាងសុភានោះឲ្យដួលមែនទេអញ្ចឹងនេះគឺជាកំហុសរបស់អ្នកស្រីទេតាមិនក៏អ្នកស្រីឆ្លើយថាមិនដឹងនេះនាងទូមិនក៏ឯងនិយាយមិនចូលគ្នាសោះអញ្ចឹងយើងថាមិនដឹងគឺមិនដឹងហើយណាបងឯងមិននិយាយគ្មានអ្នកណាគេថាឯងកោទេប្រសិនបើបងវិជាក៏សួរថារឿងនេះអ្នកណាគេជាអ្នកធ្វើនោះឯងត្រូវតែឆ្លើយថាមិនដឹងមិនដឹងលើដែរទេ
ខ្ញុំឆ្លើយថាមិនដឹងបានចាំមិញបាទខ្ញុំអះដឹងរឿងនេះទាំងអស់ហ្នឹងថាអ្នកស្រីគឺជាអ្នករុញនាងសោភានោះឲ្យដួលចង់ឲ្យយើងកាត់ប្រាក់ខែរបស់ឯងដែរទេអូយអត់ទេណាអត់ទេណាអ្នកស្រីអត់ទេណាអត់ទេកាត់ប្រាក់ខែខ្ញុំបានអីចាយទៅក៏ប៉ុន្តែប្រាក់ខែតិចផងបាទអញ្ចឹងប៉ិតមែននោះឯងធ្វើមិនដឹងធ្វើមិនលើកតាំងអូចាស់ចាស់អ្នកស្រីចាស់ចាំខ្ញុំអាចធ្វើកោធ្វើថ្លង់ខ្ញុំមិនដឹងមិនលើកទេគិតទៅខ្ញុំគឺជាមនុស្សមកលុយប៉ិតមែនអាចធ្វើរឿងអាក្រក់ឲ្យមកខ្លាយជារឿងល្អបានថៃបានខ្ញុំអាចមកលុយម្លឹងម្លឹងនោះនៅក្នុងមន្ទីរពេទ្យលោកគ្រូពេទ្យនេះតានាងយ៉ាងម៉េចហើយនឹងបាទលោកនៅពេលនេះនាងមិនអីនោះទេនាងដួលបន្តិចមានបញ្ហាបន្តិចបន្តួចទើបនាងធ្លាក់ឈាមបែបហ្នឹងទៅប៉ុន្តែយ៉ាងណាក៏មិនអីដែរក៏មិនប៉ះពាល់ដល់កូនរបស់លោកប្រុសដែរហើយពួកយើងក៏បានរៀបចំថ្នាំមួយចំនួនដែរដើម្បីឲ្យនាងលេបបាទខ្ញុំពិតជាអរគុណលោកគ្រូពេទ្យហើយណាលោកគ្រូពេទ្យបាទលោកប្រុសមិនអីទេនៅពេលនេះអស់ទូនីតិរបស់ខ្ញុំហើយណាខ្ញុំសូមទៅពិនិត្យអ្នកជំងឺផ្សេងនៅឯខាងនោះសិនហើយបាទបាទលោកគ្រូពេទ្យសុភាខ្ញុំសូមទោសណាដែលខ្ញុំបណ្ដោយឲ្យនាងជួបរឿងបែបនេះខ្ញុំពិតជាសូមទោសនាងពិតមែនខ្ញុំទើបតែសន្យាជាមួយនឹងពុកនាងមិនទាន់បានប៉ុន្មានផងក៏មានរឿងនេះកើតឡើងចំពោះនាងទៅហើយហើយខ្ញុំនេះពិតជាគ្មានបានការពិតមែនខ្ញុំសូមទោសសូមទោសខ្ញុំធ្វើអ្វីទៅអូសុភានាងដឹងខ្លួនហើយមែនទេនឹងចាគឺខ្ញុំដឹងខ្លួនយូរហើយគ្រាន់តែខ្ញុំមិននិយាយតែប៉ុណ្ណោះហើយនៅពេលនេះនាងមិនអីទេមែនទេដឹងទេខ្ញុំពិតជាបារម្ភពីនាងខ្លាំងណាស់បារម្ភពីខ្ញុំឬមួយក៏លោកប្រុសបារម្ភពីកូនរបស់លោកប្រុសទៅខ្ញុំបារម្ភតែទាំងពីរនឹងខ្ញុំទើបតែសន្យាជាមួយនឹងពុកនាងរួចហើយថាខ្ញុំមកនឹងមើលថែនាងប្រសិនបើនាងមានបញ្ហាអ្វីនោះខ្ញុំប្រាប់ពុកនាងអស់យ៉ាងម៉េចទៅនៅពេលនេះខ្ញុំមិនអីនោះទេលោកប្រុសកុំបារម្ភពីខ្ញុំទៀតអីនៅពេលនេះនាងមិនអីប៉ុន្តែខ្ញុំអះចង់សួរនាងថាម៉េចបានជានាងជួបរឿងបែបនេះហើយរវៃបានជានាងដួលអញ្ចឹងអ្នកណាគេគឺជាអ្នកធ្វើបាបនាងអូគឺខ្ញុំនាងមិនបាច់ខ្លាចនោះទេអ្នកណាគេធ្វើបាបនាងនាងក៏ប្រាប់ខ្ញុំមកខ្ញុំនឹងទៅដាក់ពិន័យគេមិនថាប្រពន្ធខ្ញុំឬមួយក៏នាងទូនោះទេណានាងក៏ប្រាប់ខ្ញុំមកប្រាប់ខ្ញុំឲ្យត្រង់មកអ្នកណាគេគឺជាអ្នកធ្វើបាបនាងគឺគ្មានទេណាលោកប្រុសគឺខ្ញុំដើរដួលដល់ខ្លួនឯងតែប៉ុណ្ណោះចំណែកឯអ្នកស្រីរចនានិងនាងទូនោះពួកគេមិនបានពាក់ព័ន្ធអ្វីជាមួយនឹងខ្ញុំនោះទេណាលោកប្រុសនាងកុំមកកុហកខ្ញុំអីនាងគឺជាមនុស្សម្នាក់ដែលប្រុងប្រយ័ត្នបំផុតប្រយ័ត្នទាំងការដើរប្រយ័ត្នទាំងធ្វើការអ្វីផ្សេងផ្សេងក៏ព្រោះតែនាងខ្លាចប៉ះពាល់ដល់កូនក្នុងផ្ទៃរបស់នាងនាងប្រាប់ខ្ញុំតាមត្រង់មកណារចនាគឺជាអ្នកធ្វើបាបនាងមែនទេអឺគឺចាគឺជាគាត់ជាអ្នករុញខ្ញុំឲ្យដួលពធអើយហើយរចនាមិនបានជាអូនធ្វើបែបនេះអ្វីដែលខ្ញុំគិតវាពិតជាមិនខុសពិតមែនប៉ុន្តែលោកប្រុសនេះលោកប្រុសកុំទៅរោរឿងអ្នកស្រីរចនាអីណារឿងនេះពួកយើងអាចបំភ្លេចចោលទៅកុំយកទុកនៅក្នុងចិត្តអីសុភាមិនបានជានាងខ្លាចគេបែបនេះនាងមិនបានធ្វើអ្វីខុសហើយណាហេតុអ្វីក៏នាងត្រូវខ្លាចគេអឺគឺខ្ញុំប្រសិនបើនាងធ្វើខុសនាងលួចតាក់តងមានស្នេហាជាមួយនឹងខ្ញុំពិតមែនរចនាគេរករឿងនាងគឺមិនខុសនោះទេណាប៉ុន្តែនេះនាងមិនបានធ្វើអ្វីខុសហេតុអ្វីក៏នាងត្រូវខ្លាចគេទៅវិញរៀនតតាំងជាមួយនឹងគេទៅណាអ្វីដែលនាងមិនបានធ្វើខុសនាងកុំខ្លាចគេកុំចោះចាញ់អ្នកណាគេម្នាក់ប្រសិនបើនាងមិនបានធ្វើអ្វីខុសក្លាហានជាងនេះបន្តិចទៅបានទេនាងកុំទន់ជ្រាយឲ្យគេធ្វើបាបអីណាចាលោកប្រុសខ្ញុំយល់ហើយនេះលោកពូដឹងរឿងរបស់សុភាអស់ហើយមែនទេដែលនាងពោពោះឲ្យគេនោះពូដឹងអស់ហើយណាក្មួយបានពូដឹងគ្រប់យ៉ាងបែបនេះខ្ញុំក៏សប្បាយចិត្តដែរស្រួលខ្ជិលលាក់ទៀនមែនតាមែនតាខ្ញុំនេះបុកពោះជំនួសសុភាម្ដងដែរតាស្មានតែលោកពូខឹងនឹងសុភាខ្លាំងហើយមកទៅនោះប៉ុន្តែលើលោកពូថាលោកពូមិនខឹងខ្ញុំមានតអថែមនេះ
ពូខឹងក៏ខឹងប៉ុន្តែពូក៏អាណិតកូនស្រីខ្លាំងណាស់ដែរមិនគួរណាគេទៅធ្វើរឿងបែបនឹងសោះដោយសារតែគេចង់ជួយគ្រួសារហើយមិនដឹងថាគេពិបាកយ៉ាងណានោះទេណាកូនស្រីរបស់ពូមិនអីទេណាលោកពូនៅពេលនេះពិបាកបន្តិចក៏ពិតមែនប៉ុន្តែនាពេលបន្តិចទៀតនេះគឺលែងអីហើយហើយសុភានៅពេលដែលនាងសម្រាកូនរួយនាងនឹងមករស់នៅជាមួយនឹងលោកពូដូចដើមវិញហើយណាលោកពូលោកពូក៏មិនតាន់គិតច្រើនអីពូក៏រងចាំថ្ងៃនោះមកដល់ដែរណាក្មួយពូពិតជាអាណិតគេខ្លាំងណាស់ខ្ញុំក៏អាណិតសុភាដែរនឹងប៉ុន្តែនេះជាអ្វីដែលនាងធ្វើនាងត្រូវតែធ្វើនាងគឺជាកូនស្រីដែលល្អខ្លាំងបំផុតហើយណាលោកពូហើយពូក៏អរគុណក្មួយក្មួយដែរដែលក្មួយក្មួយតែងតែមកសួរសុខទុក្ខពូរហូតចាមិនអីទេណាលោកពូអញ្ចឹងខ្ញុំសូមជម្រាបលាលោកពូទៅសិនហើយណាលោកពូអើអើទៅចុះណាក្មួយក្មួយអង្គុយចុះសិនមកចាលោកប្រុសបងវិជានេះបងមកវិញហើយមែនទេអូនខំតែចាំមើលផ្លូវបងអូនធ្វើអ្វីសុភាអឺធ្វើអ្វីនេះអូនមិនបានធ្វើអ្វីនាងនោះទេណាអូបងចង់និយាយរឿងការដែលនាងដួលនឹងមែនទេគឺអត់ទេណាបងអូនមិនដឹងរឿងអ្វីនោះទេក្រែងអូនដឹងហើយតើអីថាកូននៅក្នុងពោះរបស់សុភាគឺជាកូនរបស់ពួកយើងមិនបានជាអូនណានៅតែមានគំនិតទៅធ្វើបាបសុភាបែបនឹងទៀតប្រសិនបើអូនណាធ្វើបែបនេះហើយប៉ះពាល់ដល់កូនរបស់គេនោះនេះតើអូនណានឹងគិតយ៉ាងម៉េចបងវិជាបងមិនស្ដាប់អូននិយាយទេមែនទេហ្នឹងថាអូនណាមិនដឹងរឿងអ្វីនោះទេមិនបានជាបងណាមកស្ដីបន្ទោសឲ្យអូនណាទៅវិញហើយមែនហើយណាលោកប្រុសខ្ញុំក៏នៅកន្លែងនោះផ្ទាល់ដែរគឺថាអ្នកស្រីរចនាមិនបានធ្វើអ្វីសុភានោះទេនាងសុភាគេដើរដួលដល់ខ្លួនឯងតែនាងទូរឿងរបស់ខ្ញុំនាងកុំចេះលុកមាន់អូយចាប៉ុន្តែនាងទូគ្រាន់តែនិយាយការពិតតែប៉ុណ្ណោះណាអូនមិនបានធ្វើអ្វីនាងសុភានេះពិតមែនកុហកសុភាគេបានប្រាប់បងអស់ហើយថាអូនណាគឺជាអ្នករុញគេឲ្យដួលអឺគឺមែនអូនណាគឺជាអ្នករុញវាអូនជាអ្នករុញវាឲ្យដួលដោយសារតែអូនណាស្អប់វាដែលបងណាយកចិត្តទុកដាក់ជាមួយនឹងវាបែបហ្នឹងអូននៅតែមិនយល់ពីអ្វីដែលបងណាកំពុងតែធ្វើរាល់ថ្ងៃនេះរាល់ថ្ងៃនេះគឺបងធ្វើដើម្បីតែពួកយើងតាមិនមែននោះទេណាគឺបងណាព្យាយាមស្និទ្ធស្នាលនឹងវាក៏ព្រោះតែបងណាស្រឡាញ់នាងសុភានេះរចនានេះអូនណាគិតស្អីហ្នឹងវាក្មេងវាអាចបង្កើតកូនឲ្យបងបានដូច្នេះបងណាយកចិត្តទុកដាក់ជាមួយនឹងវាអញ្ចឹងហើយណាយូយូតែបងក៏ទុកវាសំខាន់ជាងអូនអញ្ចឹងមែនទេនេះអូនណាលែងមានតម្លៃសម្រាប់បងហើយមែនទេអរចនាមែនខ្ញុំគឺជាអ្នកខុសខ្ញុំខុសគ្រប់យ៉ាងអរចនារចនាហើយនេះតើគេកើតអីទៀតហើយនឹងខ្ញុំប្រាប់ហើយថាកុំឲ្យលោកប្រុសទៅរឿងអ្នកស្រីរចនាឃើញទេនៅពេលនេះមានរឿងឲ្យទាល់តែបានម្នៃនោះទេបណ្ដោយតាមដំណើរសិនចុះចាំមើលថាគេនឹងគិតយ៉ាងម៉េចខ្ញុំពិតជាស្អប់នាងណាស់ខ្ញុំស្អប់នាងខ្ញុំស្អប់នាងខ្លាំងណាស់ខ្ញុំស្អប់នាងនាងសុភាតាំងពីនាងមករស់នៅទីនេះបងវិជាគឺផ្លាស់ប្ដូរគ្រប់សពយ៉ាងដើម្បីនាងគាត់ហ៊ានលះបង់ធ្វើអ្វីគ្រប់យ៉ាងដើម្បីនាងគាត់ថ្នមនាងមិនឲ្យនាងធ្វើស្អីតើតែសោះអ្នកណាគេដែលធ្វើឲ្យនាងទាស់ចិត្តតែបន្តិចបងក៏ទៅស្ដីបន្ទោសឲ្យអ្នកនោះយូយូទៅអូនក៏លែងមានតម្លៃយូយូទៅបងក៏ទុកនាងសុភានោះសំខាន់ជាងអូនប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំមិនអាចចុះចាញ់បាននោះទេណាខ្ញុំគឺជាប្រពន្ធស្របច្បាប់ខ្ញុំសុខចិត្តមិនយកកូនឲ្យតែខ្ញុំអាចបានឈ្នះនាងសុភានោះពូកែមាយាខ្លាំងណាស់មែនទេរឿងតិចតួចសោះនាងក៏ទៅទូប៉ិតប្រាប់ដល់បងវិជាដែរមែនទេហេះប្រសិនបើនាងធ្វើខុសនាងលួចតាក់តងមានស្នេហាជាមួយនឹងខ្ញុំប៉ិតមែនរចនាគេរករឿងនាងគឺមិនខុសនោះទេណាប៉ុន្តែនេះនាងមិនបានធ្វើអ្វីខុសហេតុអ្វីក៏នាងត្រូវខ្លាចគេទៅវិញរៀនតតាំងជាមួយនឹងគេទៅណាអ្វីដែលនាងមិនបានធ្វើខុសនាងកុំខ្លាចគេកុំចោះចាញ់អ្នកណាគេម្នាក់ប្រសិនបើនាងមិនបានធ្វើអ្វីខុស
្លាហានជាងនេះបន្តិចទៅបានទេនាងកុំទន់ជ្រាយឲ្យគេធ្វើបាបអីណាណេះនាងសុភីនាងមិនលឺយើងនិយាយជាមួយនឹងនាងទេមែនទេណាខ្ញុំលឺគ្រាន់តែខ្ញុំមិនចង់និយាយតែប៉ុណ្ណោះក៏ព្រោះតែខ្ញុំបានដឹងច្បាស់ថាអ្នកស្រីម៉ននេះគ្រាន់តែចង់រករឿងខ្ញុំតែប៉ុណ្ណោះម្ល៉ោះហើយបានជាខ្ញុំគ្មានរឿងអ្វីត្រូវទៅនិយាយជាមួយនឹងអ្នកស្រីទៀតនោះទេឥឡូវនេះដូចជាសម្ដីខ្លាំងបានណាស់ណោះសម្ដីចេញមកដូចជាឆ្លើយជាងមុនខ្ញុំពិតជាមិនយល់ពីអ្នកស្រីពិតមែននេះតែឲ្យខ្ញុំធ្វើយ៉ាងណាខ្ញុំធ្វើបែបនេះក៏ខុសធ្វើអញ្ចេះក៏ខុសធ្វើអញ្ចោះក៏ខុសមិនត្រូវចិត្តអ្នកស្រីទាល់តែសោះអ្នកស្រីចង់ឲ្យខ្ញុំធ្វើបែបណាទើបពេញចិត្តអ្នកស្រីឈប់នៅក្បែរប្តីរបស់យើងបន្តទៀតទៅប្រច័នមែនទេប្តីយើងមិនឲ្យយើងប្រច័នណាតែឲ្យយើងធ្វើស្អីបើអ្នកស្រីប្រច័នពិតមែនចោះការពីដំបងហេតុអ្វីបានជាអ្នកស្រីឲ្យខ្ញុំពោពោះជំនួសធ្វើអ្វីណេះនាងសុភាអូយយើងមិនខ្វល់ថានាងមានផ្ទៃពោះនោះទេណាតែយើងត្រូវវាយគឺវាយហើយនាងអូយនាងសុភាសាកមកណេះខ្ញុំមិនបណ្តោយឲ្យអ្នកស្រីមកធ្វើបាបខ្ញុំទៀតនោះទេក៏ព្រោះតែខ្ញុំមិនមែនជាអ្នកខុសខ្ញុំមករស់នៅទីនេះខ្ញុំបំពេញតែតួនាទីរបស់ខ្ញុំនោះទេណាគឺបង្កើតកូនឲ្យលោកប្រុសវិជាហើយកំណត់មួយនេះគឺជាកំណត់អ្នកស្រីដែលអ្នកស្រីចង់ចាប់ផ្ដើមប៉ុន្តែចង់ក្រោយបែរជាអ្នកស្រីទទួលយកមិនបានមានកំណត់ចាប់ផ្ដើមហើយដល់ពេលចង់ក្រោយនឹងមកបន្ទោសខ្ញុំមិនចេះចាប់មិនចេះហើយខ្ញុំរស់នៅទីនេះខ្ញុំត្រូវតែរកយុត្តិធម៌ឲ្យខ្លួនឯងមិនឲ្យអ្នកស្រីមកធ្វើបាបខ្ញុំបន្តទីនោះទេណាទោះបីជាខ្ញុំខំបញ្យលអ្នកស្រីបែបណាក៏ដោយប៉ុន្តែអ្នកស្រីនៅតែមិនស្ដាប់ខ្ញុំដូច្នេះខ្ញុំត្រូវតែតតាំងបែបហ្នឹងហើយនាងសុភីនេះឯងកំពុងតែបញ្ចេញពឹសមកហើយមែនទេមនុស្សខ្ញុំគ្មានពឹសទេប៉ុន្តែអ្នកស្រីគឺជាអ្នកបង្រៀនខ្ញុំឲ្យមានពឹសណែប្រសិនបើនាងខ្លាំងប៉ុតមែននោះនាងចាញ់តឹងចាញ់ពីផ្ទះរបស់យើងតឹងខ្ញុំគង់តែចាញ់នោះទេនៅពេលដែលខ្ញុំសម្រាកូនរួចខ្ញុំនឹងចាក់ចាញ់ពីទីនេះប៉ុន្តែនៅពេលនេះខ្ញុំចាញ់ទៅណាមិនបាននោះទេណែនាងសុភីចង់ធ្វើស្អីខ្ញុំក៏ធ្វើមកណាខ្ញុំនឹងយករឿងនេះប្រាប់ដល់លោកប្រុសវិជាថាធាតពិតដ៏អាក្រក់របស់អ្នកស្រីគឺអាក្រក់ដល់កម្រិតណាអញ្ចឹងម៉េចវាយខ្ញុំមកណាវាយមកហេផ្ញើຕົកសិនចុះណាខ្ញុំមិនអាចឲ្យគេមកធ្វើបាបខ្ញុំបន្តទៀតបាននោះទេណាខ្ញុំត្រូវតែរើបំរះមិនឲ្យគេធ្វើអ្វីខ្ញុំតាមតែអំពើចិត្តនោះទេខ្ញុំមិនចង់ឲ្យគាត់ពិបាកចិត្តឡើយដឹងច្បាស់ប្រសិនបើគាត់ដឹងរឿងនេះថាខ្ញុំមកពើពោះឲ្យលងនិងយកលុយទៅដោះបំណុលគេនោះច្បាស់ខ្លាំងណាស់គាត់មិនឲ្យខ្ញុំមកធ្វើបែបហ្នឹងឡើយប៉ុន្តែខ្ញុំគ្មានជម្រើសពិតមែនប្រសិនបើខ្ញុំមិនធ្វើបែបហ្នឹងពុករបស់ខ្ញុំប្អូនរបស់ខ្ញុំត្រូវម្ចាស់បំណុលនោះប្តឹងដាក់គុំចំណែកឯខ្ញុំក៏ខ្លាចជាប្រពន្ធចង់គេទៀតម្ល៉ោះហើយបានជាខ្ញុំលះបង់ធ្វើបែបហ្នឹងទៅកូនស្រីរបស់ពុកអើយនេះកូនណាល្អពេកហើយណាកូនត្រូវទទួលរងភាពឈឺចាំធ្វើការលំបាកតែម្នាក់ឯងពុកពិតជាអាណិតកូនខ្លាំងណាដើម្បីពងដើម្បីបានលុយដោះបំណុលគេកូនក៏ទៅធ្វើរឿងបែបនោះដែលមនុស្សគ្រប់គ្នាសឹងតែមិនអាចធ្វើបាននោះទេណាប៉ុន្តែបែរជាកូនណាធ្វើបានពុកពិតជាអាណិតកូនខ្លាំងណាស់ណាកូនលោកប៉ងអូកូនសុភ័មប៉ងនេះតាពុកកំពុងតែគិតអ្វីហ្នឹងមើលទៅទឹកមុខរបស់ពុកអាចដូចជាស្ងោចស្ងាន់ពុកកំពុងតែគិតអ្វីមែនទេប៉ងពុកមិនបានគិតអ្វីទេកូនពុកនៅធម្មតាតើហើយយ៉ាងម៉េចឲ្យកូនការរៀនសូត្រថ្ងៃនេះខ្ញុំមានដំណឹងល្អចង់ប្រាប់ដល់ប៉ងគឺថាខែនេះខ្ញុំបានលេខ1ទៀតហើយណាប៉ងកូនល្អរបស់ប៉ងគឺពូកែខ្លាំងណាស់កូនពិតជាពូកែខ្លាំងណាស់ណាកូនយកលេខ1ឲ្យពុកកាសបានរាល់ខែតែម្ដងកូនបាទប៉ងខ្ញុំខិតខំប្រឹងប្រែងរៀនសូត្រណាស់ទំរាំតែបានលេខ1ហើយការខិតខំប្រឹងប្រែងមួយនេះសង្ឃឹមថាតទៅថ្ងៃមុខនឹងអាចកែប្រែវាសនាគ្រួសាររបស់យើងបានណាប៉ងគំនិតល្អខ្លាំងណាស់ណាកូន
ខំរៀនបន្តទៀតណាបាទបាទប៉ងលុះដល់ពេលស្អែកឡើងបងសំឡាញ់បាននេះបងទៅធ្វើការហើយមែនទេនឹងបងសំឡាញ់បាទអូនគឺបងទៅធ្វើការហើយគឺថាអញ្ចេះនោះទេណាថ្ងៃនេះអូនចង់ទៅធ្វើការជាមួយនឹងបងដែរក្រែងលោអូនណាបានជួយការងារដល់បងខ្លះប៉ុន្តែបងគិតថាមិនអីនោះទេអូននៅផ្ទះចុះការងារនៅក្រុមហ៊ុនគឺបងអាចធ្វើតែម្នាក់ឯងបានអូននៅផ្ទះជួយមើលការខុសត្រូវដល់សុភាផងក្រែងលោមានបញ្ហាណាមួយដល់គេណាមិនអីទេណាបងសុភានាងនៅផ្ទះគឺមាននាងទូដែរតែហើយសុភានាងក៏មិនមែនជាមនុស្សទន់ជ្រាយអីណាស់ណាដែរអ្វីដែលនាងអាចធ្វើបាននោះគឺនាងអាចធ្វើដោយខ្លួនឯងហើយមិនថាអញ្ចឹងអីអូនសុភាអ្នកស្រីរចនាគឺនិយាយត្រូវលោកប្រុសវិជាឲ្យគាត់ណាទៅជាមួយចោះមើលទៅគាត់ណាដូចជាស្លន់ស្លោខ្លាំងណាស់ខ្លាចអ្នកណាគេយកប្តីរបស់គាត់អញ្ចឹងណែនាងសុភាលោកប្រុសវិជានៅពេលដែលលោកប្រុសវិជាទៅធ្វើការហើយហើយដល់ពេលល្ងាចត្រឡប់មកវិញលោកប្រុសវិជាកុំភ្លេចទិញទុរេនផ្ញើខ្ញុំផងណាក៏ព្រោះតែខ្ញុំឃ្លានទុរេនខ្លាំងណាស់មិនអីនោះទេចាំខ្ញុំទិញផ្ញើនាងចោះនាងសុភានេះនាងកំពុងតែឌឺយើងមែនទេមិនអីនោះទេណាអូមិនអីទេណាអូនសុភាប្រសិនបើនាងឃ្លានទុរេននោះចាំខ្ញុំនឹងបងវិជាទៅទិញផ្ញើនាងចោះណាហើយល្ងាចនេះខ្ញុំនឹងបងវិជានឹងដើរលេងនៅឯផ្សារហើយពួកយើងកាន់ដៃគ្នាដើរលេងពេញតែផ្សារតែម្ដងអឺដើរលេងប៉ុន្តែបងមិនបានថានាំអូនដើរលេងនោះទេអូគឺគ្មានអ្វីនោះទេណាអញ្ចឹងតែពួកយើងទៅអ្នកស្រីរចនានេះអ្នកស្រីកំពុងតែចង់យកឈ្នះខ្ញុំហើយមែនទេមិនអីទេប្រសិនបើអ្នកស្រីចង់បានពាក្យអាចាញ់ឈ្នះនេះខ្ញុំនឹងធ្វើឲ្យអ្នកស្រីចាញ់ហើយអង្គុយយ៉ាងនឹកដល់សុភាខ្លាំងណាស់មិនដឹងថាពេលនេះវាពោះធំហើយមិនដឹងថាវាផ្លាស់ប្ដូររូបរាងយ៉ាងម៉េចទៅណោះនឹកអីតើឯងយើងក៏នឹកវាដូចគ្នាដែរបានត្រឹមតែឆាតលេងជាមួយនឹងគ្នាធម្មតាប៉ុន្តែមិនដែរបានជួបមុខវាតតែសោះនឹកវាមែនតើអ្វីយើងក៏អញ្ចឹងដែរមិត្តធ្លាប់ជួបគ្នារាល់ថ្ងៃនិយាយលេងជាមួយនឹងគ្នាឆ្លុះគ្នាក៏មានដែរប៉ុន្តែពេលនេះបែកវាអញ្ចឹងពិតជានឹកវាខ្លាំងណាស់ពួកឆ្ងល់ពួកយើងដល់ហើយនេះនឹកវាអញ្ចឹងអង្គុយតែនិយាយនឹកវាល្អថានឹកវាហើយសួរថាបាត់នឹកវាអត់នឹងអាអាមែនតើអ្វីឡប់មែនពួកយើងនេះអញ្ចឹងតែថ្ងៃនេះពួកយើងទំនេរដែរតែអញ្ចឹងយើងទៅលេងវាតែម្ដងទៅយើងស្គាល់ផ្ទះវាអាអើអញ្ចឹងតាអេអញ្ចឹងម៉េចហ្នឹងម៉េចបានជាមកសម្លឹងមុខខ្ញុំបែបនេះមុខនឹងហ្នឹងមិនគួរណាជាមនុស្សខូចតើតែសោះជាមនុស្សខូចនេះបងតូចង់មានន័យថាយ៉ាងម៉េចគឺខ្ញុំចង់មានន័យថាជាមនុស្សខូចដែលមនុស្សកំពុងមានគំនិតដណ្ដើមប្តីរបស់អ្នកស្រីរចនានោះអីមើលមកដឹងដល់កញ្ចាំងបងតូចេះទាយមែនទេទេមិនមែនចេះទាយទេប៉ុន្តែមុខមាត់នាងនឹងណាគឺសំតយកប្តីគេនឹងហើយទៅអ្នកស្រីរចនាមកប្រច័នបែបហ្នឹងពីមុនគិតថាមិនចង់បានប្តីគេទេប៉ុន្តែឥឡូវនេះបដូរចិត្តហើយគឺខ្ញុំចង់បានប្តីគេវិញអូអូយហើយនេះខ្ញុំស្ដាប់មិនច្រឡំទេមែនទេហ្នឹងនាងសុភានាងស្រីពោះវែងនេះនាងកុំប្រាប់ណាថានាងចង់បានលោកប្រុសវិជាធ្វើជាប្តីហើយអាក្រក់ណាគិតតាមការគួរតែចោះបើអ្នកទាំងអស់គ្នាចោទថាខ្ញុំចង់បានប្តីគេបែបហ្នឹងហើយខ្ញុំនឹងធ្វើតាមអ្វីដែលអ្នកទាំងអស់គ្នាកំពុងតែចោទប្រកាន់មកលើខ្ញុំអូហូទីបំផុននាងពោះវែកក៏ត្រូវបានបើកវែកហើយមែនទេនាងស្រីពោះវែងឃើញមឹះស្លូតអញ្ចឹងទេប៉ុន្តែការពិតចង់បានប្តីគេសោះអូយគួរឲ្យខ្លាចចាំទុកពាក្យសម្ដីរបស់ខ្ញុំទៅខ្ញុំគឺជាមនុស្សល្អប៉ុន្តែកុំយកសាំងមកចាក់ភ្លើងដែលកំពុងតែឆេះវានឹងឆេះថែមអ
កុំយកសាំងទៅចាក់ភ្លើងដែលកំពុងតែឆេះវានឹងឆេះថែមអូយអូអូ my god នេះនាងសុភានាងសុភាចង់បានប្តីគេ